Bà chấm này ai thuần nghiệp kỹ chiết này Campuchia and Owing của ban xã ca chuyển mũi nâng cầm hôn visa này không cả bằng cách nư cam vị thi mũi để hai tha application sầm rap tu được smartphone tiếng Android tiếng iOS nút cứ nước không cố bằng nong sầm khán đầm bay bằng chip này ca vô đăng này hệ ranh và thấu từ căn pool rod ở căn tài tụ lung tụ lý chỉ biết xét có sầm rap chuyển mũi nâng lưa cầm buộc ca pra hệ ranh và thấu nước không có tiếp Campuchia phong đài ធនាគារជាតិនៃកម្ពុជានិងក្រុមហ៊ុនវីសាដែលជាក្រុមហ៊ុនហិរញ្ញវត្ថុអន្តរជាតិបានសម្រេចចុះអនុសារណៈយោគយល់ជាមួយគ្នានៅថ្ងៃទី15ខែកញ្ញានេះនៅសន្តាគារ តាមការលើកឡើងរបស់លោកជំទាវជាសេរីអគ្គនាយកបច្ចេកទេសធនាគារជាតិនៃកម្ពុជាបានឲ្យដឹងថាចំណេះដឹងផ្នែកហិរញ្ញវត្ថុត្រូវបានទទួលស្គាល់យ៉ាងទូលំទូលាយថាជាឧបករណ៍យ៉ាងសំខាន់ក្នុងការលើកកម្ពស់បរិយាបន្នហិរញ្ញវត្ថុនិងជំរុញកំណើនសេដ្ឋកិច្ចកិច្ចការនេះត្រូវបានកំណត់យ៉ាងច្បាស់នៅក្នុងយុទ្ធសាស្ត្រអភិវឌ្ឍវិស័យហិរញ្ញវត្ថុឆ្នាំ2016-2020ដែលត្រូវបានអនុម័តដោយរាជរដ្ឋាភិបាលកម្ពុជា លោកជំទាវបញ្ជាក់ថាតាមរយៈការចុះអនុសរណៈយោគយល់គ្នានេះនឹងនាំមកនៅកម្មវិធីអប់រំបែបទំនើបកម្មសម្រាប់អប់រំចំណេះដឹងផ្នែកហិរញ្ញវត្ថុតាមរយៈកម្មវិធីក្នុងទូរស័ព្ទឈ្មោះថា NBC EDU Apps ដើម្បីអប់រំដល់កុមារពីកម្រិតបឋមរហូតដល់កម្រិតទុតិយភូមិអេបនេះត្រូវបានរៀបចំឡើងប្រកបដោយភាពទាក់ទាញនិងងាយស្រួលដល់អ្នកអានក្នុងនោះអ្នកអានមិនចាំបាច់កាន់សៀវភៅទៅតាមខ្លួននៅគ្រប់ទីកន្លែងនោះទេ ការបង្កើតអេបនេះឡើងគឺដោយយោងទៅលើចំនួនអ្នកប្រើប្រាស់ទូរស័ព្ទក្នុងប្រទេសកម្ពុជានាពេលបច្ចុប្បន្នមានរហូតទៅដល់25លានគ្រឿងដែលភាគច្រើនគឺជាទូរស័ព្ទទំនើបឬហៅថា smartphone ហើយអ្នកប្រើប្រាស់បណ្ដាញសង្គមនិងអ៊ីនធឺណិតក៏មានរហូតទៅដល់7លានអ្នកគិតត្រឹមដើមឆ្នាំ2013លោកជំទាវជាសេរីក៏បានឲ្យដឹងដែរថាធនាគារជាតិនៃកម្ពុជាក៏ធ្លាប់បានធ្វើសកម្មភាពពាក់ព័ន្ធនឹងចំណេះដឹងហិរញ្ញវត្ថុ ជាយូរមកហើយដែរជាក់ស្ដែងកាលពីពីទៅបីឆ្នាំមុនធនាគារជាតិបានសហការជាមួយស្ថាប័នហិរញ្ញវត្ថុអន្តរជាតិមួយធ្វើយុទ្ធនាការតោះនិយាយពីលុយដោយបានបោះពុំសៀវភៅអប់រំផ្នែកហិរញ្ញវត្ថុដើម្បីអប់រំប្រជាជនកម្ពុជាចំណែកលោកស្រីជុំមូនីកាប្រធានគ្រប់គ្រងក្រុមហ៊ុនវីសាកាតប្រចាំកម្ពុជាយល់ឃើញថាចំណេះដឹងផ្នែកហិរញ្ញវត្ថុគឺជាគន្លឹះមួយនៃនិរន្តរភាពសេដ្ឋកិច្ចមិនត្រឹមតែបុគ្គលប៉ុណ្ណោះទេតែក
កិច្ចនៃប្រទេសជាតិទាំងមូលផងដែរគួរបញ្ជាក់ថាតាមរយៈកម្មវិធីអប់រំផ្នែកហិរញ្ញវត្ថុនេះប្រជាពលរដ្ឋអាចទាញយកកម្មវិធីនេះមកប្រើប្រាស់និងតាមដានពី App Store សម្រាប់ទូរស័ព្ទដែលប្រើប្រាស់ប្រព័ន្ធប្រតិបត្តិការ iOS និងពី Play Store សម្រាប់ទូរស័ព្ទដែលប្រើប្រាស់ប្រព័ន្ធប្រតិបត្តិការ Android